ទស្សនិកជនទាំងអស់គ្នាតោះតាមដានសាច់រឿងបន្តទៀតណាជញ្ជីងឆ្លងភពពីបន្តពេលនេះឃើញថាក្តៅងុំខ្លាំងមែនទែនតែម្ដងណាត្រូវការប៉ារ៉ាទេត្រាយមលេពីរាយទាំងអស់គ្នាបញ្ចុះកម្ដៅប៉ុន្តែក៏ជាវគ្គមួយដែលថាតោកខ្សែខ្លាំងធ្ងន់ធ្ងរដែរពីនេះកុំឲ្យរងចាំយូរចូលមកទស្សនាជាមួយនឹងអេមីនទាំងអស់គ្នាតោះពេលនេះអានអានទូស្រីរបស់យើងថាទោះបីជាខ្ញុំត្រូវស្លាប់ក៏ខ្ញុំមិនចង់មកធ្វើជាមនុស្សចំនួនអ្នកណាដែរតែទូប្រុសរបស់យើងគាត់ក៏ចាប់ដៃជាប់គាត់ថាប្រទេសផ្ដាស់នាងជានាងមករហូតតើខ្ញុំមានបានយកនាងមកចំនួនណាណាហើយរឿងក្នុងអំពើនេះខ្ញុំគ្រាន់តែកុហកនាងបំភ័យលេងនាងលេងទេនាងគឺពិតជានាងមករហូតមែនបើមិនជឿនាងមកមើលទីនេះទៀតនេះគឺជាកន្លែងដែលនាងធ្លាប់ធ្វើនំខេកមកឲ្យខ្ញុំញ៉ាំកាលពីមុនគឺនំខេកខួបកំណើតរបស់ខ្ញុំដែលជារឿងថ្មីបំផុតនៅក្នុងកន្លែងរបស់ខ្ញុំមិនដែលធ្លាប់មានទេហើយខាងនេះវិញកន្លែងនេះគឺជាកន្លែងដែលនាងធ្វើស៊ុបឆ្នាំងភ្លើងឲ្យបងរៀនឲ្យខ្ញុំលីទឹកចលក់ដើម្បីអបអរថ្ងៃខួបកំណើតរបស់ខ្ញុំញ៉ាំជុំគ្នាថែមទៀតផងនាងមិនចាំទេអីណែហើយកន្លែងនេះមួយទៀតនេះកន្លែងនេះគឺនាងមកអង្គុយញ៉ាំស្រាតាមម្នាក់ឯងរហូតដល់ស្រវឹងស្រាពេលដែលនាងស្រវឹងនាងក៏ចាប់បង្ខំថើបមាត់ខ្ញុំតែម្ដងទៅតែរឿងទាំងអត់ដែលបានកើតឡើងមកប៉ុណ្្នឹងហើយនៅតែមិនពិតទៀតអីនៅពេលហ្នឹងអានអានគាត់ថាអាចទៅរួចទៅដឹងបើលោកតាមលោកនិយាយកាលពី7ឆ្នាំមុនខ្ញុំទៅរៀនចប់ថ្នាក់ទី12ហ្នឹងហើយខ្ញុំមិនអាចមានស្នេហាមានមនុស្សប្រុសដូចជាលោកបានទៅប្តីផ្ដាស់មែនបើនិពន្ធសាច់រឿងឲ្យខ្ញុំជឿណាគួរតែនិពន្ធឲ្យវា logic បន្តិចទៅដល់តែពេលអញ្ចឹងទៅហ្នឹងតួប្រុសគាត់ក៏ចាប់3ម៉ោងចាប់3យកអំបោះក្នុងបន្ទប់ដើម្បីបង្ហាញនូវផុសតាងមួយទៀតមិនបង្ហាញស្អីទេទាំងអស់គ្នាណាក៏លោកផុសតាងអីដល់ខោតរបស់អើយអត់ទេគឺតួប្រុសគាត់យកផ្ទាំងគំនូរមួយផ្ទាំងដែលមានគូរូបរបស់គាត់ជាមួយនឹងអានអានហ្នឹងធ្វើដៃ I love you ជាមួយគ្នានេះទាំងអស់គ្នាអានអានឆ្ងល់ខ្លាំងមែនទែនថាពិតជាកាយវិការសម័យកាលរបស់ខ្ញុំមែនហើយលោកមិនដឹងចេះទៅភ្លាមភ្លាមហ្នឹងតួប្រុសគាត់ក៏ចាប់តួស្រីនឹងថាបយកតែម្ដងអានអានត្រូនបានក៏បានខំមាត់តួប្រុសរួចហើយនឹងក៏រត់ចាក់ចេញពីកន្លែងហ្នឹងទៅឈាមមាត់ប៉ុន្តែសប្បាយចិត្តឈាមមាត់ប៉ុន្តែមានអារម្មណ៍ថាផ្អែមជាប់នឹងគាត់តែម្ដងក៏មិនតែអានអានហ្នឹងគឺលែងចង់ជួបជាមួយនឹងសៀវជួបបន្តទៀតហើយអញ្ចឹងហើយក៏លួចនាំព្រះអង្គនឹងចេញមកដើរលេងនៅខាងក្រៅដើម្បីឲ្យព្រះអង្គជួយណានៅក្នុងពេលដើរលេងនោះស្រាប់តែអានអានហ្នឹងនាំព្រះអង្គសប្បាយទិញនេះទិញនោះរហូតដល់ដើរទៅដល់តូបកញ្ចក់ក៏នាំព្រះអង្គទៅទិញកញ្ចក់ឆ្លុះកញ្ចក់លោមើលប៉ុន្តែអំឡុងពេលដែលឆ្លុះកញ្ចក់នោះអានអានក៏កលេចឃើញមនុស្ស2នាក់នៅក្នុងកញ្ចក់ហ្នឹងកំពុងតែក្លំមើលមកនាងហាក់ដូចជាគួរឲ្យសង្ស័យខ្លាំងមែនទែនទើបអានអានចាំកាលទៀតក៏នាំព្រះអង្គនឹងរត់តែម្ដងទៅនៅពេលហ្នឹងក៏នាំព្រះអង្គឲ្យមកពួនលាក់ខ្លួនបន្ទាប់មកប្រាប់ឲ្យព្រះអង្គរកឱកាសដើម្បីត្រឡប់ទៅដំណាក់របស់សម្ដេចសៀវជូវិញទៅហើយគាត់នឹងគឺជាអ្នកទៅបញ្ឆោតក្រុម2នាក់នោះកុំឲ្យតាមដានព្រះអង្គបន្តទៀតអានអានយកលេសនោះល្អខ្លាំងមែនទែនប៉ុន្តែទង្វើដែលនាងធ្វើហាក់ដូចជាកលលឆែកនាងបានដើរមករកបរោះទាំងពីរអ្នកដែលកំពុងតាមក្លំមើលនាងតែម្ដងហើយក៏និយាយថាអ្នកទាំងពីរជួយរកប្អូនប្រុសរបស់ខ្ញុំបន្តិចបានទេប្អូនប្រុសរបស់ខ្ញុំដើរមកជាមួយនឹងគ្នាអ្បាញ់មិញហ្នឹងប្រាប់តែបាត់គេតែម្ដងអីមកធ្វើដល់ទៅពេលអញ្ចឹងម្នាក់នោះគេឲ្យគ្នារបស់គេនឹងទៅតាមរកតាមសម្ដីរបស់អានអានហើយគេម្នាក់ទៀតហ្នឹងគឺវាយអានអានសន្លប់ចាប់យកទៅឲ្យម្ចាស់របស់គេតែម្ដងទៅដល់ហ្មងចំណែកព្រះអង្គនេះវិញឃើញមានឱកាសល្អហ្នឹងក៏ដាក់មេប្រូចតាមសម្ដីរបស់អានអានគឺរត់ទៅរកសម្ដេចសៀវជូឲ្យមកជួយតែម្ដងអានអាននៅពេលដែលភ្ញាក់ដឹងខ្លួនឡើងមកវិញឃើញដៃខ្លួនឯងជាប់ចំណងអង្គុយជាប់នៅលើកៅអីនេះហើយឃើញព្រះបុត្រានេះនៅទីនឹងដែរគិតស្មានតែព្រះបុត្រានេះមកជួយតាព្រះបុត្រាជួយស្រាយចំណងឲ្យខ្ញុំផងព្រះបុត្រានេះគាត់ក៏ដើរមកជិតហើយនិយាយថាឲ្យខ្ញុំជួយនាងយ៉ាងម៉េចទៅបើខ្ញុំគឺជាអ្នកអញ្ជើញនាងឲ្យមកនៅទីនេះហ្នឹងនាងគឺជាភ្ញៀវរបស់ខ្ញុំហើយចាប់តាំងពីនេះតទៅនាងដឹងទេថាសៀវជូគឺព្រួយបារម្ភចំពោះនាងខ្លាំងណាស់គឺគេបារម្ភចំពោះនាងលឹះពីអ្វីដែលនាងដឹងទៅទៀតដូច្នេះហើយខ្ញុំចង់ពឹងពាក់នាងឲ្យធ្វើជាចំណាប់ខ្មាំងដើម្បីបញ្ឆោតសៀវជូឲ្យគេយករបស់មួយយ៉ាងមកឲ្យខ្ញុំបន្តិចគឺផ្លាក់បញ្ជាកងទ័ពឲ្យតែខ្ញុំបានផ្លាក់បញ្ជាមួយនោះមកខ្ញុំប្រកាសជាលែងខ្លាចព្រះអង្គបន្តទៀតហើយហើយក៏លែងខ្លាចមហាក្សត្រយ៉ាងនេះអីបន្តទៀតនោះដែរនៅខាងសៀវជូនៅវិញទីបំផុតព្រះអង្គបានរត់ត្រឡប់មកដល់ផ្ទះវិញហើយប្រាប់គ្រប់យ៉ាងទាំងអស់ទៅឲ្យសៀវជូរំពេចនោះប្រាប់តែមានព្រួយម្ដងបានបាញ់ចូលមកក្នុងផ្ទះរបស់សៀវជូនាំសម្បត្តិមួយច្បាប់ណាត់គេឲ្យទៅជួបកំភ្លេចយកត្រាបញ្ជាកងទ័ពទៅជាមួយផងប្រសិនបើមិនចង់ឲ្យអានអានស្លាប់តែសៀវជូបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងពេលហ្នឹងគេមិនហ៊ានយកផ្លាក់បញ្ជាកងទ័ពហ្នឹងទៅតាមខ្លួនទេគឺគេប្រគល់ទុកឲ្យព្រះអង្គដើម្បីយ៉ាងហោចណាស់បន្ទាប់ពីគេមានគ្រោះថ្នាក់ដែលមិនអាចឆ្លងវិញបានអីហ្នឹងព្រះអង្គនៅពេលដែលធំឡើងគឺមានត្រាបញ្ជាកងទ័ពនៅក្នុងដៃរួចជាស្រេចដើម្បីធ្វើការងារបន្តទៀតបញ្ជាកងទ័ពមហាក្សត្រយ៉ាងនេះមកឃើញបែបហ្នឹងគឺមិនអនុញ្ញាតឲ្យសៀវជូទៅទេខ្លាចគេមានគ្រោះថ្នាក់ដោយសារតែនារីម្នាក់សុខចិត្តទៅលះបង់ជីវិតបន្តជីវិតខ្លួនឯងអញ្ចឹងហីសៀវជូថានេះគឺជារឿងរបស់គេទេបន្ទាប់មកគេក៏បានធ្វើដំណើរមកដល់ទីតាំងមួយដែលអានត្រូវបានព្រះបត្រានិញកំពុងតែចាប់ចម្រិតភ្ជង់ដើរនៅលើកកនេះមកដល់ភ្លាមគេដឹងថានឹងគឺជាព្រះបត្រានិញហើយមិនចាំបាច់ពាក់របាំងមុខអីនោះទេបន្ទាប់មកគេក៏បានបង្ហាញនៅផ្លាកបញ្ជាកងទ័ពគឺជាផ្លាកបញ្ជាคล้ายๆទេមិនទៅទាំងអស់គ្នាគ្រាន់តែបោះរួចហើយនឹងគេក៏បានយកព្រួយមួយបាញ់ធ្វើឲ្យផ្លាកបញ្ជានោះផ្ទុះបន្ទាប់មកក៏មានផ្សែងពុលជាច្រើនបានធ្លាក់ចុះមករួចហើយគេក៏បានបញ្ញាបញ្ញាលនាំអានរត់គេចខ្លួនទៅ
ប៉ុន្តែព្រះបុត្រានីងគាត់ក៏បានបាញ់ព្រួញមួយគ្រាប់ពីខាងក្រោយខ្នងត្រូវចំស៊ីវជូតែម្ដងហើយនៅពេលហ្នឹងស៊ីវជូក៏បានធ្លាក់ចុះពីលើសេះលាន់តែឌុកទាំងអស់គ្នាលហើយខោទៀតចាញ់លីអូទាំងអស់គ្នាមិនជឿអត់មានចាំអត់មានដាក់វីដេអូឲ្យមើលលីអូសម័យបុរាណអញ្ចឹងជួយមើលទាំងអស់គ្នាទៅក៏ឯងលូអេដមីនមើលច្រឡំតែម្នាក់ឯងអញ្ចឹងណាអញ្ចឹងលីអូមិនលីអូជួយខមមិនប្រាប់អេដមីនផងទាំងអស់គ្នាតែទន្ទឹមពេលដែលអេដមីនកំពុងតែសន្សបាយហ្នឹងនៅក្នុងសាច់រឿងអានេះវិញនឹងឯងស៊ីវជូគាត់ត្រូវរបួសធ្ងន់ធ្ងរខ្លាំងណាស់មិនអាចទៅមុខបន្តដំណើរទៀតបាននោះទេដូច្នេះហើយគាត់ប្រាប់ប្រញាប់បញ្ញាលឲ្យអានអានហ្នឹងចាក់ចេញទៅមុនគេទៅហើយការពុតទៅអារម្មណ៍របស់គេមានចំពោះអានអានគឺជាអារម្មណ៍ស្មោះត្រង់ណាស់ហាស្រឡាញ់នេះពិតប្រាកដមិនមែនជាអារម្មណ៍យកនាងមកចំនួនអ្នកណាម្នាក់នោះទេរីឯមហាក្សត្រយានីអានេះវិញគាត់ដឹងហើយហ្នឹងគាត់ខឹងយ៉ាងខ្លាំងគឺជាមួយនឹងព្រះបុត្រានីងហើយក៏បានមកស្ដីបន្ទោសព្រះបុត្រានីងថាម៉េចបានជាធ្វើប្តីប្តាអញ្ចឹងមានដំណងចង់បះបោមែនដែរឬក៏អត់ទេយើងបាននិយាយគ្នារួចហើយតើសហការគ្នាខ្ញុំនឹងឲ្យតំណែងលោកធ្វើជាព្រះអង្គប៉ុន្តែខ្ញុំត្រូវបានស៊ីវជូមកនៅជាមួយម៉េចបានជាលោកចង់សម្រាប់ស៊ីវជូទៅវិញនៅពេលហ្នឹងព្រះបុត្រានីងគាត់ក៏ច្បាច់ក៏មហាក្សត្រយានីជាប់ហើយនិយាយប្រាប់ថាពេលនេះទៅហើយនឹងគួរតែដឹងស្ថានភាពដឹងកលតិសៈប្រសិនបើយល់ស្របតាមខ្ញុំប្រហែលជានាងអាចកាន់តំណែងជាមហាក្សត្រយានីបន្តទៀតបានហើយរស់នៅយ៉ាងសោយសុខអស់មួយជីវិតតែបើមិនធ្វើតាមខ្ញុំទេនាងប្រកាសជាត្រូវស្លាប់ព្រោះនៅពេលនេះស្ថានភាពត្រូវបានគ្រប់គ្រងដោយខ្ញុំអស់ហើយពេលនឹងព្រះអង្គក៏រត់ចូលមកជាមួយនឹងកូនចៅរបស់តួប្រុសម្នាក់ណាប៉ុន្តែភ្លាមភ្លាមនឹងព្រះបុត្រានីងគាត់ក៏បានហៅកងទ័ពរបស់គាត់នឹងមកចាប់អ្នកទាំងអស់គ្នាតែម្ដងពេលនេះគឺគាត់បានបង្ហាញថាគាត់ពិតជាមានអំណងចង់បះបោយ៉ាងពិតប្រាកដមែនចំណែកឯអានអានវិញនៅពេលនេះគឺបាននាំសៀវជូមកដល់ជួបគ្រូពេទ្យដើម្បីជួយសង្គ្រោះប៉ុន្តែគ្រូពេទ្យបានកវីក្បាលថាគាត់មិនអាចជួយបានទេមុនពេលដែលស្លាប់សៀវជូនឹងគាត់បានប្រគល់ចិញ្ចៀនមួយវងដែលជារបស់គាត់ហ្នឹងណាទៅឲ្យអានអានហើយប្រាប់នាងថានៅពេលនេះនាងចង់ទៅណាក៏អាចទៅបានដែរកាប់ចាក់ចេញពីទីព្រមទៅមិនចឹងទេនាងប្រកាសជាមានគ្រោះថ្នាក់ហើយប៉ុន្តែអានអាននាងមិនយល់ព្រមទៅណានោះទេប៉ុន្តែក្រោយមកសៀវជូគាត់ក៏បានដាច់ខ្យល់ស្លាប់បាត់ទៅអានអានបន្ទោសខ្លួនឯងយ៉ាងខ្លាំងថាមកពីខ្ញុំមកពីខ្ញុំបានធ្វើឲ្យលោកស្លាប់គុំតែខ្ញុំនាំព្រះអង្គទៅរត់លេងនៅខាងក្រៅព្រះផ្ដាស់បែបហ្នឹងលោកប្រហែលជាមិននាំទុកដល់លោកបែបហ្នឹងទេលោកស្លាប់ដោយសារតែខ្ញុំសុំទោសផងស៊ីវជូដល់ថ្ងៃពិធីបុណ្យសពរបស់ស៊ីវជូហ្នឹងព្រះបុត្រានីងគាត់ក៏មកទៀតទាំងអស់គ្នាគឺគាត់ចង់បញ្ជាក់ថាតើស៊ីវជូនឹងគឺពិតជាស្លាប់មែនទែនដែរឬមួយក៏អត់ទេនៅក្នុងពេលហ្នឹងអានអានក៏បានទៅវាយព្រះបុត្រានីងហើយព្រះបុត្រានីងក៏គំរាមថាបើនាងនៅតែមិនយល់ស្របតាមខ្ញុំទៀតខ្ញុំនឹងសម្លាប់មនុស្សទាំងអស់នៅក្នុងផ្ទះរបស់ស៊ីវជូចោលបន្ទាប់មកគាត់ក៏ទៅស្ទាបដង្ហើមរបស់ស៊ីវជូឃើញថាគេគឺពិតជាអត់មានដង្ហើមពិតមែនដូច្នេះហើយគាត់បានប្រកាសប្រាប់ទាំងអស់គ្នាថាចាប់តាំងពីនេះតទៅអំណាចធំនៅក្នុងរាជការគឺត្រូវគាត់នឹងជាអ្នកកាន់ការបើហើយម្យ៉ាងវិញទៀតនេះគឺគាត់ចង់រៀបការជាមួយនឹងអានអានព្រោះគ្រប់យ៉ាងដែលស៊ីវជូមានគាត់ត្រូវតែមានដូចជាគេអញ្ចឹងហើយបើអានអានមិនព្រមរៀបការជាមួយគេទេមនុស្សទាំងអស់នៅក្នុងគ្រួសារស៊ីវជូនឹងគឺគេត្រូវតែសម្លាប់ចោលទាំងអស់នៅក្នុងផ្ទះហ្នឹងឯងមិនទុកទេសូម្បីតែព្រះអង្គជាមួយមហាក្សត្រយ៉ាងនេះក៏ដោយអានអាននៅពេលហ្នឹងអត់មានជម្រើសទេដូច្នេះហើយដើម្បីចង់ការពារទាំងអស់គ្នាមិនឲ្យស្លាប់ប្រសាទានាងនាងក៏យល់ព្រមជាមួយនឹងការរៀបការមួយនឹងទៅប៉ុន្តែមកដល់ថ្ងៃរៀបការហ្នឹងអានអានគាត់ក៏ចាប់ដើមនឹកឃើញថាវាគឺជាឱកាសល្អដើម្បីប្រកាសប្រាប់អ្នកទាំងអស់គ្នាពីទុក្ខកំហុសរបស់ព្រះបុត្រានីងតែម្ដងដែលក្នុងពេលហ្នឹងនាងក៏ស្រែកប្រកាសថាទាំងអស់គ្នាការពិតទៅខ្ញុំអត់ចង់រៀបការជាមួយនឹងព្រះបុត្រានីងអីនឹងទេទោះបីជាឲ្យខ្ញុំស្លាប់ក៏ខ្ញុំមិនរៀបការជាមួយគេដែរគេគឺជាមនុស្សអាក្រក់មានអំណងចង់បះបោដណ្ដើមរាជបល្ល័ង្កពីព្រះអង្គតែប៉ុណ្ណោះនៅពេលហ្នឹងព្រះបុត្រានីងថាត្រូវហើយខ្ញុំសារភាពតែម្ដងទៅមិនចាំបាច់សង្ស័យទេខ្ញុំពិតជាមានអំណងចង់បះបោមែនថ្ងៃនេះខ្ញុំនឹងឡើងឋានៈធ្វើជាស្ដេចខ្លួនឯងតែម្ដងយ៉ាងម៉េចណាគេហ៊ានមកតវ៉ាជាមួយខ្ញុំឆាប់ចាញ់មុខគ្នាមកនៅពេលហ្នឹងព្រះអង្គក៏ស្រែកថាគេពិតជាចង់បះបោមែនហើយព្រះបុត្រានីងថាត្រូវហើយព្រះអង្គបើព្រះអង្គដឹងខ្លួនឆ្លាតឆ្លៀវវៃនោះគួរតែលាលែងពីតំណែងឲ្យហើយទៅប្រហែលជាយើងអាចទុកជីវិតឲ្យទាំងអស់គ្នាបានប៉ុន្តែបើមិនព្រមទេក៏មកខំយើងឲ្យសោះមានមន្ត្រីម្នាក់ចេញមកការពារស្រីបន្ទោទៅឲ្យព្រះបុត្រានីងធ្វើបែបនេះគឺមានអំណងចង់បះបោពិតជាមិនស័ក្តិសមជាមួយនឹងទំនុកចិត្តរបស់អតីតព្រះរាជាផ្ដាល់ទៅឲ្យលោកនោះទេភ្លាមភ្លាមនោះព្រះបុត្រានីងគាត់ក៏មកចាក់សម្លាប់មន្ត្រីស្មោះត្រង់ចោលទៅដូចហើយនឹងក៏បញ្ជាកងទ័ពហាក់ដូចជាចង់ទៅសម្លាប់ព្រះអង្គអញ្ចឹងណាប៉ុន្តែសំណាងល្អនៅក្នុងពេលហ្នឹងក៏មានព្រួយម្ដំរបស់ទូប្របបាញ់មកទម្លុះខ្នងរបស់កងទ័ពដែលចង់សម្លាប់ព្រះអង្គនឹងចោលបាត់ទៅអានអានក៏លែងឃើញស៊ីវជូត្រឡប់មកវិញទៅវិញអញ្ចឹងនាងមានអារម្មណ៍ថាភ្ញាក់ផ្អើលខ្លាំងមែនទែនការពើទៅស៊ីវជូមិនទាន់ស្លាប់ទេប្រហែលជាការស្លាប់របស់គេអំបញ្បាញ់ហ្នឹងគឺគន់តែជាផែនការចង់ឲ្យព្រះបុត្រានីងហ្នឹងបង្ហាញនៅមុខមាត់ពិតគម្រោងផែនការពិតរបស់គេតែប៉ុណ្ណោះទៅនៅក្នុងពេលនេះព្រះបុត្រានីងក៏មើលឃើញថាស្ថានភាពដូចជាមិនសូវស្រួលនោះទេគាត់ក៏បានចាប់តួស្រីរបស់យើងអានអានហ្នឹងយកមកផ្ចុងគម្រាមទៅកាន់ស៊ីវជូឲ្យចុះចាញ់ប៉ុន្តែអានអានដឹងច្បាស់ថាខ្លួនមិនចង់នាំទុកទៅឲ្យស៊ីវជូទេដូច្នេះហើយក៏បានខំដៃព្រះបុត្រានីងព្រះបុត្រានីងក៏បានច្រាននាងចេញហើយក៏ចង់ចាក់សម្លាប់នាងចោលប៉ុន្តែនៅក្នុងពេលហ្នឹងស៊ីវជូគាត់ក៏មកជួយសង្គ្រោះដោយធាក់ព្រះបុត្រានីងទៅក្រោយមួយជើងទៅ
កូនចៅរបស់គេនឹងក៏បានចាប់ព្រះបុត្រានីងបានសម្រេចបដោយការបះបោររបស់ព្រះបុត្រានីងទីបំផុតត្រូវបានបង្ក្រាបក្រោមស្នាដៃរបស់ទូប្រុសរបស់យើងស៊ីវជូរួចហើយស៊ីវជូក៏នាំអានអានត្រឡប់ទៅផ្ទះរបស់គេវិញទៅលុតជង្គង់សំពះផ្លាក់វិញ្ញាណខណ្ឌឪពុកម្ដាយដូនតារបស់គេនៅក្នុងផ្ទះហើយប្រាប់ទៅកាន់អ្នកទាំងអស់គ្នាថាដូនតាទាំងអស់គ្នាពុកនឹងម៉ែព្រលឹងអ្នកទាំងអស់គ្នាសូមជួយធ្វើជាសាក្សីផងនារីម្នាក់នេះមានឈ្មោះថាមុខអានអានគឺជាមនុស្សតែម្នាក់គត់ដែលកូនចង់រៀបការជាមួយនិងចង់រស់នៅជាមួយនាងអស់មួយជីវិតបន្ទាប់មកគាត់ក៏ប្រគល់ចិញ្ចៀនរបស់គាត់ទៅឲ្យអានអានដោយប្រាប់នាងថាការពិតទៅខ្ញុំដឹងថានាងមិនមែនជាមនុស្សនៅទីនេះទេអញ្ចឹងនាងចង់បានចិញ្ចៀនមួយនេះដើម្បីត្រឡប់ទៅវិញមែនដែរឬក៏អត់នៅក្នុងពេលនេះខ្ញុំលែងខ្វាត់លែងបង្ខំនាងបន្តទៀតហើយខ្ញុំប្រគល់វាទៅឲ្យនាងការសម្រេចចិត្តត្រឡប់ទៅវិញឬមួយក៏នៅទីនេះបន្តទៀតគឺអាស្រ័យទៅលើនាងគិតដោយខ្លួនឯងទៅចុះអានអានក៏យកចិញ្ចៀននឹងមកពាក់នៅម្រាមនាងរបស់ខ្លួនឯងហើយក៏និយាយថាការពិតទៅនៅស្រុកកំណើតរបស់ខ្ញុំគឺដើម្បីបានរៀបការគឺទាល់តែឲ្យបំពាក់ចិញ្ចៀនឲ្យខាងស្រីគេប្រាប្រាស់វាដើម្បីសុំខាងស្រីរៀបការអញ្ចឹងតើពួកយើងនឹងរៀបការនៅពេលណាទៅព្រោះតើលឺអញ្ចឹងស៊ីវជូមានអារម្មណ៍ថាសំភើបសប្បាយចិត្តខ្លាំងណាស់មនុស្សស្មានថាទីបំផុតអានអានក៏យល់ព្រមសម្រេចចិត្តព្រមរួមរស់នៅជាមួយគេនៅទីនេះទេអញ្ចឹងពេលនេះហាក់ជារៀបការរួចហើយមិនដឹងកាត់លឿនដល់ហើយមើលមិនទាន់សោះឥឡូវនេះមកប៉ះជានៅទេទាំងអស់គ្នាពួកអីទូប្រុសគាត់នៅស្លៀកសម្លៀកបំពាក់ពណ៌ខ្មៅឡើយប៉ុន្តែបានសំដំណេកបាត់ទៅហើយអាយ៉ាអាយ៉ាផ្អែមតិចស្នេហារបស់អ្នកទាំងពីរនេះមើលទៅនឹងរៀងរលៀលក្តៅតិចផ្អែមល្ហែមហ្នឹងគឺជារសជាតិដ៏រ៉ូមែនទិករបស់ស្នេហាតែម្ដងបន្តបន្តអ្នកទាំងពីរនៅតែផ្អែមល្ហែមជាមួយនឹងគ្នាល្អកល្អឿនដូចជាកូនកំលោះកូនក្រមុំនៅទៅទៅរៀបការហើយថ្មីថ្មោងមួយសប្តាហ៍មិនទាន់ចេញពីផ្ទះទេទាំងអស់គ្នាសូមបីតអ្នកបំរើនៅក្នុងផ្ទះរបស់ស៊ីវជូនឹងក៏លួចមើលហើយផ្អែមមាត់ដែរបន្ទាប់មកទៀតស៊ីវជូនឹងក៏បាននាំអានអានចូលគាល់ព្រះអង្គហើយក៏បានសន្យាសុំជាមួយនឹងព្រះអង្គណាថាទូបង្គំនឹងបង្ក្រាបការបះបោរក្នុងរយៈពេល1ខែបោះសម្អាតបពុដែលនៅសល់របស់ព្រះបុត្រានឹងចោលហើយអស់ប៉ុន្តែទូបង្គំសុំម្យ៉ាងទៅកាន់ព្រះអង្គគឺបន្ទាប់ពីបង្ក្រាបការបះបោរនឹងបានសម្រេចចប់សពគ្រប់ 100% អស់ហើយទូបង្គំសុំលាលែងពីតំណែងទៅរស់នៅជាមួយនឹងប្រពន្ធតែ2នាក់នៅកន្លែងស្ងប់ស្ងាត់មហាក្សត្រយានីលើបែបនឹងហើយខ្លួនគឺមិនចង់បាត់បង់សៀវជូទេបើទោះបីជាមិនបានរស់នៅជាមួយនឹងគេក៏បានមើលឃើញមុខរបស់គេរាល់ថ្ងៃចូលមកក្នុងរាជវាំងរៀងស្និទ្ធស្នាលបន្តិចដូច្នេះហើយនឹងនាងក៏បានលួចចូលទៅក្នុងគុកជួបជាមួយនឹងព្រះបុត្រានីងហើយក៏ដាក់លក្ខខណ្ឌសហការគ្នាថាខ្ញុំអាចនាំលោកចេញទៅខាងក្រៅបានហើយក៏អាចជួយឲ្យលោកនឹងក្លាយទៅជាស្ដេចគ្រប់គ្រងនគរបានដែរក៏ប៉ុន្តែពួកយើងត្រូវតែសហការគ្នារឿងមួយគឺលោកត្រូវតែជួយសម្លាប់មុខអានអានចោលឲ្យខ្ញុំហើយចំណែកខ្ញុំនឹងបានរស់នៅជាមួយនឹងស៊ីវជូចំណែកលោកខ្ញុំនឹងជួយឲ្យលោកនឹងឡើងសោយរាជ្យធ្វើជាស្ដេចព្រះបុត្រានីងលើបែបនឹងហើយក៏យល់ព្រមភ្លាមតែម្ដងហើយបន្ទាប់ពួកគេនឹងក៏ចាប់ផ្ដើមរៀបចំធ្វើតាមផែនការរបស់អ្នកទាំងពីរមហាក្សត្រយានីគឺបានអញ្ជើញទូស្រីរបស់យើងអានអានចូលមកក្នុងរាជវាំងឲ្យញ៉ាំតែជាមួយនឹងគ្នាហើយនាងបានគម្រាមទៅកាន់អានអានថាវត្តមានរបស់អានអានបង្ហាញមុខសារជាថ្មីនេះគឺគ្មានអ្វីល្អចំពោះស៊ីវជូនោះទេមានតែនាំទុកទៅកាន់ស៊ីវជូតែប៉ុណ្ណោះបន្ទាប់មកអានអានក៏បានសន្លប់បាត់ទៅជាមួយនឹងថ្នាំបំសំដំនៅក្នុងទឹកតែស៊ីវជូដែលកំពុងតែដេញបោះសម្អាតបង្ក្រាបបពុនៅសេះសោះរបស់ព្រះបុត្រានីងក៏បានទទួលដំណឹងថានៅក្នុងពេលនេះអានអានគឺមានបញ្ហាហើយត្រូវបានព្រះបុត្រានីងចាប់ខ្លួនបានបាត់ទៅហើយព្រះបុត្រានីងបានរត់ចេញពីគុកហើយបង្កបញ្ហាជាច្រើននៅរាជធានីក្នុងពេលមហាក្សត្រយានីវិញកំពុងតែឆ្លុះប្រកែកជាមួយនឹងព្រះបុត្រានីងនឹងឯងព្រោះអីនឹងគេបានធ្វើខុសពីផែនការដែលបាននិយាយគ្នាមហាក្សត្រយានីគឺចង់ឲ្យគេសម្លាប់មុខអានអានទួស្រីរបស់យើងចោលភ្លាមៗប៉ុន្តែព្រះបុត្រានីងក៏បាននិយាយថានៅពេលនេះឱកាសល្អរបស់គាត់មិនចេះតែមានងាយៗនោះទេចាប់ខ្លួនអានអានបានហើយគួរទៅទុកនាងបញ្ឆោតស៊ីវជូមកដល់ហើយសម្លាប់ទាំងស៊ីវជូចោលតែម្ដងមហាក្សត្រយានីគាត់មានចង់ឲ្យសម្លាប់ស៊ីវជូឯណាដូច្នេះហើយគាត់ក៏មិនយល់ព្រមគណៈពេលអ្នកទាំងពីរកំពុងតែប្រកែកគ្នាតវ៉ាទៅវិញទៅមកនោះមុខអានអានគាត់ក៏បែរភ្ញាក់ស្វាងតិចណាលៀមនោះក៏មានអ្នកបំរើម្នាក់ស្និទ្ធស្នាលរបស់គាត់នឹងគឺមិននាំគាត់រត់ចាក់ចេញទៅជាមួយគ្នាតែម្ដងប៉ុន្តែរំពេចនោះព្រះបត្រានីងគាត់ក៏បានដឹងខ្លួនហើយគាត់ក៏បានដេញតាមអ្នកទាំងពីរទៅអ្នកបំរើរបស់អានអានក៏សុខចិត្តលះបង់ជីវិតរបស់ខ្លួនដើម្បីចាប់ព្រះបត្រានីងឲ្យជាប់ទុកឱកាសឲ្យអានអានរត់គេចខ្លួនបន្តទៀតដូច្នេះហើយនាងក៏ត្រូវបានព្រះបត្រានីងចាក់សម្លាប់នៅនឹងកន្លែងបន្ទាប់មកនឹងគេក៏ដេញតាមចាប់អានអានបន្តទៀតប៉ុន្តែត្រាប់តែឃើញកំជ្រួចឲ្យគេបាញ់សុំសញ្ញាភ្លើងជំនួយដូច្នេះក៏ដឹងថាគឺស៊ីវជូបានមកដល់ទ្វាររាជវាំងទៅហើយដូច្នេះហើយណាគាត់ក៏លែងតាមមុខអានអានបន្តទៀតទៅគណៈពេលស៊ីវជូចូលមកដល់ក្នុងផ្លូវច្រកចូលរាជវាំងភ្លាមនឹងឯងក៏ជួបអន្តៈរបស់ព្រះបុត្រានីងដែលបានបង្កប់និងរៀបចំទុកសម្រាប់គេនៅទីនោះរួចជាស្រេចនៅក្នុងពេលនោះក៏មានព្រួយមកដើមបាញ់មកសម្រាប់គេហ៊ូជីដែលជាអង្គរៈរបស់ស៊ីវជូនឹងគាត់ក៏ចេញមករងចំនួនលោកម្ចាស់របស់ខ្លួនហើយក៏ធ្វើឲ្យគេនឹងបានបាត់បង់ជីវិតនៅកន្លែងនោះបាត់ទៅហើយការពិតទៅมันមានព្រួយត្រឹមតែម្ដើមទេគឺបាញ់មកចម្រោះតែម្ដងដោយសារតែគេបានរៀបចំកងទ័ពជាច្រើនបង្កប់ពីខាងលើមកទៅហើយ
អមជាមួយនឹងកងទ័ពជាច្រើនទៀតដែលកំពុងតែរត់ចូលមកសម្លាប់ស៊ីវជូដែលចូលមកក្នុងរាជវាំងតែម្នាក់ឯងនឹងឯងប៉ុន្តែស៊ីវជូក៏បានសម្លាប់កងទ័ពទាំងអស់នោះស្លាប់គ្មានសល់នោះទេនៅទីបំផុតគេក៏បានមកប្រយុទ្ធជាមួយនឹងព្រះបុត្រានេះដែរផ្ទាល់ប៉ុន្តែទម្រាំតែមកបានប៉ះជាមួយនឹងព្រះបុត្រានេះនឹងក៏គេមានរបួសរួចបាត់ទៅហើយដែរអ្នកដែលបានព្រួញមកពីខាងលើមិនត្រឹមតែជាការរៀបចំរបស់ព្រះបុត្រានេះនោះទេក៏ប៉ុន្តែនៅមានរតង់ពីខាងក្រៅខ្លួនព្រះបុត្រានេះទៀតគឺមហាក្សត្រយានីគាត់ក៏បានរៀបចំទ័ពមកក្រុមរបស់គាត់ដើម្បីបាញ់សម្លាប់តួស្រីរបស់យើងគឺអានអាននេះព្រោះដឹងថានាងប្រកាសជាមិនទៅណាឆ្ងាយប្រកាសជារត់មករកស៊ីវជូដើម្បីជួយគេហើយម្យ៉ាងវិញទៀតនៅក្នុងពេលនេះយីឆាន់ដែលជាមហាក្សត្រយានីនាងបានដឹងខ្លួនថានាងប្រហែលជាមិនអាចបានរស់នៅជាមួយនឹងស៊ីវជូហើយក៏មិនអាចយកគេបានដែរអញ្ចឹងបើជ្រុលជាមិនអាចយកគេបានទៅហើយក៏មិនអាចឲ្យអ្នកដតីបានដូចគ្នាដូច្នេះហើយមហាក្សត្រយានីក៏បានដាច់ចិត្តបញ្ជាឲ្យគេនឹងបាញ់សម្លាប់ស៊ីវជូចោលជាមួយគ្នាតែម្ដងទៅគឺឲ្យអ្នកទាំងពីរនាក់ទៅជួបជុំគ្នានៅឋានរុចោះទាំងស៊ីវជូទាំងមុអានអានសុទ្ធតែត្រូវព្រួញហើយក៏មានរបួសធ្ងន់ធ្ងរនៅក្នុងពេលនោះពួកគេទាំងពីរនាក់ក៏បានវាលូនក្រាបដើម្បីទៅរកគ្នាប៉ុន្តែកម្លាំងរបស់អ្នកទាំងពីរគឺមិនអាចលូនក្រាបទៅដល់គ្នាបាននោះទេពួកគេម្នាក់ម្នាក់ក៏បានដាច់ដង្ហើមដាច់ខ្យល់ស្លាប់រៀងៗខ្លួនពីចម្ងាយទាំងម្នាក់ម្នាក់មិនបានសម្រេចបំណងដែលបានមកប៉ះដៃគ្នាជាលើកចុងក្រោយតតែសោះអានអានបន្តពីស្លាប់ភ្លាមនាងក៏បានឆ្លងភពត្រឡប់មកដល់សម័យកាលបច្ចុប្បន្នវិញនៅក្នុងបន្ទប់របស់នាងនាងបានដឹងខ្លួនឡើងមកវិញគឺឃើញថាចិញ្ចៀនបានធ្លាក់នៅចំពោះមុខរបស់នាងហើយនាងកំពុងតែគេងនៅលើការ៉ូនៅក្នុងពេលនោះអានអានមានអារម្មណ៍ថារន្ធត់ចិត្តខ្លាំងណាស់មិនអញ្ចឹងស៊ីវជូស្លាប់ដោយសារតែខ្ញុំមកពីខ្ញុំបានធ្វើឲ្យស៊ីវជូស្លាប់ចិញ្ចៀនឯងឆាប់នាំខ្ញុំវិលត្រឡប់ទៅវិញផងចិញ្ចៀនធ្វើម៉េចទៅខ្ញុំចង់វិលត្រឡប់ទៅវិញប៉ុន្តែទោះបីជានាងស្រែកយំយ៉ាងណាក៏ដោយក៏នាងនៅតែមិនទាន់អាចវិលត្រឡប់ទៅកាន់សម័យកាលបុរាណវិញបានទាល់តែសោះ